បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងក្រុមហ៊ុនថ្មីលោកកេសកេហុងដានិងអវត្តមានពេលកម្ពុជាប៉ះទីមួរខាងកើតនៅក្នុងមិត្តភាពអន្តរជាតិនៅស្អែកនេះគណៈដែលរូបលោកគឺបានអវត្តមានម្ដងរួចមកហើយនៅក្នុងការបង្ពឹកដោយផ្ទាល់នាពេលកន្លងមកលោកណូរីស៊ូគីតាកេគ្រូបង្វឹកក្រុមបាល់ទាត់ជម្រើសជាតិទីមួយខាងកើតបានសម្ដែងពីការខកចិត្តរបស់កូនក្រុមក្រោយទទួលបានដំណឹងលោកកេសិកេហុងដាត្រូវអវត្តមានពីការដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាក្នុងជំរុញមិត្តភាពអន្តរជាតិលើទីលានពហុកីឡាដ្ឋានជាតិនាល្ងាចថ្ងៃទី12ខែតុលាឆ្នាំ2018ស្អែកនេះថ្លែងក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតនៅសន្តាគារភ្នំពេញនៅព្រឹកថ្ងៃពុធលោកអ៊ីកូណូរីបានលើកឡើងថាក្រុមជម្រើសជាតិកម្ពុជានឹងបង្ហាញនៅទម្រង់លេងមួយល្អជាងមុនព្រោះមានគ្រូបង្វឹកល្អដែលជាកីឡាករដ៏ល្បីលំដាប់ពិភពលោកគឺលោកកេសិកេហុងដាប៉ុន្តែក្រុមជម្រើសជាតិទីមួយពិតជាមានការសោកស្ដាយក្រោយទទួលបានដំណឹងថាលោកហុងដាត្រូវអវត្តមានពីការប្រកួតនេះលោកបាននិយាយថាការប្រកួតនេះក្រុមការងារទាំងអស់ទាំងកីឡាករផងគឺរំពឹងនឹងបានថតរូបអនុស្សាវរីយ៍ជាមួយនឹងលោកហុងដាតែបើតាមព័ត៌មានលោកហុងដាអាចបានមកចូលរួមក្នុងការប្រកួតនេះទេហើយកីឡាករខ្ញុំក៏មិនសូវសប្បាយចិត្តដែរព្រោះការអវត្តមានរបស់លោកហុងដាយ៉ាងណាមិញខ្ញុំមិនឃើញពីដំបងលេងរបស់ក្រុមជម្រើសជាតិកម្ពុជាមានការផ្លាស់ប្ដូរច្រើនឡើយដូច្នេះការប្រកួតថ្ងៃស្អែកនឹងខ្លាចជាការប្រកួតដ៏តានតឹងបំផុតគូបញ្ជាក់ថាការប្រកួតមិត្តភាពអន្តរជាតិខាងលើនឹងចាប់ផ្ដើមនៅម៉ោង 6:30 នាទីល្ងាចថ្ងៃទី12ខែតុលាលើទីលានពហុកីឡាដ្ឋានជាតិតែមួយគត់ប៉ុន្តែបើតាមការបញ្ជាក់បន្ថែមរបស់លោក Felix Agustin Gonzalez Dalmes គ្រូបង្វឹកបណ្ដោះអាសន្នក៏ដូចជាគ្រូជំនួយរបស់ក្រុមជម្រើសជាតិកម្ពុជាសម្រាប់ជំរុញមិត្តភាពអន្តរជាតិនេះ 100% គឺលោកហុងដាមិនបានមកចូលរួមនោះទេដោយសារអតីតកីឡាករជម្រើសជាតិជប៉ុនរូបនេះជាប់ភារកិច្ចជាមួយនឹងក្លឹបនៅអូស្ត្រាលីតែមុនការប្រកួតចាប់ផ្ដើមលោកហុងដាក៏បានបង្ហាត់បង្ហាញកីឡាករតាមរយៈវីដេអូ Conference ផងដែរបកសូមបញ្ជាក់ជូនផងដែរថានេះគឺជាការអវត្តមានលើកទី1នៅក្នុងពីប្រកួតរបស់ក្រុមគូប្រីកម្ពុជាគណៈដែលមួយប្រកួតដំបូងគឺលោកកេសិកេហុងដាបានដឹកនាំបង្វឹកដោយផ្ទាល់ក៏ដូចជាដឹកនាំការប្រកួតផងដែរគណៈដែលកម្ពុជាគឺបានចាញ់ម៉ាឡេស៊ីនៅក្នុងលទ្ធផល 3-1 នៅក្នុងមិត្តភាពដូចគ្នាកាលពីខែមុននៅពហុកីឡាដ្ឋានជាតិគណៈដែលពេលនេះគឺរូបលោកជាប់បេសកកម្មនៅក្នុងក្លឹបអាជីព Melbourne Victory នៃប្រទេសអូស្ត្រាលីដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sepro Technology